បាទថ្ងៃនេះមកចែកម្លែកបងប្អូនតាក់ទងទៅនឹងការចិញ្ចឹមគុនមាន់ពងនៅពេលយប់អឺពេលយប់គឺយើងត្រូវដាក់ទឹកដាក់ចំណីឲ្យវាស៊ីបងប្អូនបាទគឺវាស៊ី24ម៉ោងគុនមាន់ពងរបស់យើងណាมันអាចយប់ឡើងយើងអត់ដាក់ឲ្យវាស៊ីទេយប់ឡើងគឺវាត្រូវការស៊ីត្រូវការផឹកបាទដើម្បីឆាប់ធំលឿនបងប្អូនអញ្ចឹងដើម្បីថែទាំវាល្អគឺយើងត្រូវបាទមានចំណីគ្រប់គ្រាន់មានទឹកស្អាតដើម្បីឲ្យវាមានសុខភាពល្អវាដូចតែមនុស្សយើងដែរបងប្អូនកាលណាតាទឹកអត់ស្អាតក៏ធ្វើឲ្យសុខភាពវាអត់ល្អវារាកវាអីអញ្ចឹងណាបងប្អូនហើយចំណីមិនគ្រប់គ្រាន់ក៏ធ្វើឲ្យវាមិនធំធាត់ល្អដែរហើយគឺធ្វើឲ្យវាសុខភាពអត់ល្អតែបើចំណីយើងគ្រប់គ្រាន់ទឹកស្អាតបាទធ្វើវាសុខភាពល្អឈ្នះអស់ជំងឺផ្សេងបងប្អូនអញ្ចឹងតាក់ទងទៅនឹងការចិញ្ចឹមនេះគឺយើងទាមទារបទពិសោធន៍ចែកទេសបាទបើមិនអញ្ចឹងទេគឺបងប្អូនងាយនឹងបរាជ័យបងប្អូនបើយើងមានបទពិសោធន៍គឺយើងមិនសូវអីទេបងប្អូនតែបើអត់បទពិសោធន៍រៀងពិបាកបន្តិចក្នុងការចិញ្ចឹមគុនមាន់នេះអញ្ចឹងដើម្បីបានបទពិសោធន៍តែយើងហ៊ានប្រថុយប្រឋានបងប្អូនដំបូងប្រថុយប្រឋានទៅជោគជ័យមិនអីទេតែបើបរាជ័យយ៉ាប់បាត់ហ្នឹងហើយបងប្អូនអញ្ចឹងមិនថាបញ្ចំគុនមាន់គឺយើងធ្វើកិច្ចការងារអីផ្សេងកាលណាតែយើងមានបទពិសោធន៍គឺតែងតែល្អតែយើងមិនមានបទពិសោធន៍តែងតែមិនសូវជាល្អទេបងប្អូនអញ្ចឹងអ្វីគ្រប់យ៉ាងគឺត្រូវតែបាទមានបទពិសោធន៍ជាងដើម្បីបានបទពិសោធន៍ក៏ត្រូវតែយើងហ៊ានធ្វើបាទហ៊ានសាកល្បងដែរបងប្អូននេះអូឡើងកម្ពស់ណាស់នេះហើយត្រង់គុនមាន់របស់យើងនេះមិនបងយើងធ្វើតម្រូវត្រង់មេបងប្អូនប៉ុន្តែដល់ពេលយើងកំងមេអត់បានដាក់កូនម្ដងដាក់កូនយើងដោះត្រង់ដៃចេញចឹងនៅតែត្រង់ឈើមើលទៅរៀងចង្អាងបន្តិចប៉ុន្តែយើងអាចប្រើប្រាស់បានស៊ីរហូតបងប្អូន24ម៉ោងពេលថ្ងៃក៏ស៊ីពេលយប់ក៏ស៊ីគ្រប់ពេលវេលា